សូមលោកម្ចាស់ទទួលបានអំពីប្រកាសគុណចាស់ដែលជាអ្នករៀបចំផ្នែកខាងគុណទេសកាប្រសិនណាបើលោកចាស់មិនមានបានសម្គាល់នឹងទេគឺលោកចាស់មិនមានសិទ្ធិក្នុងការចាក់នៅសាលាកំពតនេះឡើយឥឡូវនេះក៏ត្រូវការនិមន្តមកដល់ហើយណាខ្ញុំសូមអរគុណបងប្អូនទាំងនេះចឹងខ្ញុំសូមក្រុមអរគុណទាំងនេះសូមក្រុមប្រកបនិមន្តមកដល់ហើយសូមអរគុណបងប្អូនទាំងនេះសង្ឃវេសតោវរៈចាយាសន្តំយមលំតៃណោគុណេតេកេសម្បត្តិវានតោអតំបន្តមំមេសង្ឃំព្រះរិយសង្ឃឯណាតបរិសង្ឃវេតេជាទាំងកេតៃយាមង្គលអន្តេរងងហើយមានមន្តើជាលាគេតែកណែតែគួនបន្សានបងកោថាយិក្នុងកេរិយាសម្រាញ់ដោយគុណទាំងឡាយដែលច្រើនជាប្រសងមានអាសវៈធម៌ជាប្រកៃណាស្រងខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំដែលព្រះអរិយសង្ឃក្នុងតោយគុណសូមតាមតបមកក្រុមទៀតអត់មកចឹងជាខ្លាំងមកក្រុមទៀតឃើញមកចឹងក្នុងការក្រោបទទួលបដិសង្ឃយ៉ាងនេះគោលប្រសងដែលជាសង្សារវៈរបស់ព្រះសម្មាព្រះពៀដែលលោកមានធម៌ប្រតិបត្តិដោយល្អដោយប្រតិគួរជាទីជ្រះថ្លាជាទីចម្រើនចិត្តនៃពាក្យពុទ្ធបរិស័ទប្រក្រីក្រុមគ្នាសោកអនុមោទនីតាគណៈសង្ឃ